បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online បងប្អូនអរគ្នាអាចចូលទៅកាន់ Channel សមាគមកម្ពុជា Click Subscribe យក Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ខាង Channel សមាគម YouTube កម្ពុជាមានសេវាកម្មដូចជាទី1ទទួលការ Promote Channel ទី2ទទួលការបង្រ្គប់ម៉ោងហើយទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធ Online បងប្អូនអាចតាក់ទងខ្ញុំតាមលេខទូរស័ព្ទ0617777638បាទអរគុណច្រើនថ្ងៃនេះខ្ញុំសូមធ្វើការប្រម៉ូតនៅ Channel 4សម្រាប់បងប្អូនអរគ្នាដែលខ្វះ Subscribe គឺជា Subscribe បងគ្រប់បងប្អូនគ្នាដែលគ្រប់នៅខ្វះតិចតួចណាបងប្អូនគ្នាអាចចូលទៅកាន់4 Channel បានដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់តែម្ដងបាទ Channel ទី1គឺឈ្មោះថាឆួយសិត KH បាទបងឆួយហ៎ឆួយសិត KH បាទបងសិតយ៉ាងហៅបងសិតទៅណាសិត KH នេះគឺជា Channel មួយដែលធ្វើអំពីចម្រៀង Cover បាទដូចខ្ញុំបញ្ជាក់អញ្ចឹងចម្រៀងក៏ approve ដែរឲ្យតែបងប្អូននេះធ្វើចម្រៀងថ្មីបទភ្លេងថ្មីបាទបទភ្លេងថ្មីច្រៀងចម្រៀងឲ្យយើងផ្ទាល់ចេញរូបយើងផ្ទាល់អញ្ចឹងរត់តែពិសេសមួយទៀតដល់ពេលដែលបងប្រុសបានបញ្ចេញរូបភាពជា clip វីដេអូរបស់បងប្រុសនៅលើខ្សែវីដេអូនេះគឺល្អមែនទែនទាំងការចាប់ប្លង់ជាមួយនឹងការថតក៏មានថាយើងសាមញ្ញសាមញ្ញប៉ុន្តែយើងអាចធ្វើបានទាំងអស់គ្នាយើងមិនបាច់ដល់ថ្នាក់យើងដឹកនាំសម្ដែងមិនទេឲ្យយើងចេះមានដៃគូម្នាក់សម្រាប់ថតមួយទៀតសម្រាប់សម្ដែងយើងពេលយើងចាប់ផ្ដើមយើងសហការគ្នាត្រូវហើយគឺយើងចាប់ផ្ដើមថតអញ្ចឹងល្អបាទគឺបទភ្លេងរបស់គាត់គឺធ្វើឡើងវិញថ្មីទេប៉ុន្តែគាត់ cover song ណា cover ពីលើបទចម្រៀងរបស់គេបងប្អូនខ្លះគាត់ទៅសួរថាតែសួរថាលោកគ្រូ cover song ហ្នឹងគេ approve អត់រកលុយបានអត់បាទរកលុយបានលុះត្រាណាតែបងប្អូននេះធ្វើភ្លេងឡើងវិញថ្មីហើយច្រៀងឡើងវិញថ្មីទើបមិនជាប់ copyright ប៉ុន្តែបច្ចុប្បន្នភ្លេងខ្លះក៏ជាប់ copyright ដោយសារការធ្វើ melody បងប្អូននឹងធ្វើទៅវាដូចបើគេពេកបាទស្ទើរតែទាំងស្រុងការបដាលការអីជួនកាលយើងត្រូវបថយល្បឿន melody ខ្លះដើម្បីកុំឲ្យដូចគេទាំងស្រុងបើសិនជាគេធ្វើតង់ស្រីយើងទៅតង់ប្រុសតង់ប្រុសទៅតង់ស្រីខ្លះៗឬក៏ melody ខ្លះត្រូវពលឿនត្រូវយឺតតាមអ្វីដែលបងប្អូនច្នៃប្រឌិតឡើងវិញដើម្បីប៉ុន្តែកុំឲ្យបាត់បង់នៅបទចាស់ពីដើមបើសិនពីដើមគឺថាឲ្យខាតកុំបដូរភ្លេងច្រើនពេកបងប្អូនគ្នាណាគឺដោយសារមានកម្មសិទ្ធិបញ្ញាតែបទខ្លះគឺយើងអាចធ្វើបានប៉ុន្តែបទពីដើមយើងក៏ព្យាយាមធ្វើឲ្យខុសទម្រង់ដើមឆ្ងាយពេកបងប្អូនគ្នាណាបាទបទថ្មីថ្មីគឺអូខេបាទអូខេណាប៉ុន្តែបើសិនជាបទខ្លះគេកម្មសិទ្ធិយើងក៏ធ្វើអីយើងធ្វើបទ cover ណាដែលមិនមែនជាកម្មសិទ្ធិឬក៏គេអនុញ្ញាតឲ្យយើងធ្វើណាព្រោះឥឡូវនេះផលិតកម្មធំធំមួយចំនួនគេចាប់ដើមដាក់កម្មសិទ្ធិបញ្ញាហើយអញ្ចឹងភ្លេងខ្លះគឺយើងធ្វើកុំឲ្យដូចគេទាំងស្រុងបងប្អូនណាโอเคដូចខ្ញុំប្រាប់ចឹងធ្វើកុំឲ្យគាត់ដូចគេទាំងស្រុងពិសេសជាងគេគឺ melody បដាច្រៀងបាទអញ្ចឹងបងប្អូននេះនឹងទទួលបានចំណេះដឹងផ្នែកមួយនេះពាក់ព័ន្ធនឹងការធ្វើ play ជាមួយនឹង cover song ជាមួយនឹងការ approve ឬមិន approve ទៅលើបទចម្រៀងហ្នឹងបាទ approve ណាបងប្អូននេះអត់អីទេសំខាន់យើងធ្វើ play ឡើងវិញថ្មីច្រៀងឡើងវិញថ្មីពិសេសជាងគេគឺការសម្ដែងរបស់យើងនៅក្នុងវីដេអូនេះទៀតរឹតតែពិសេសថែមទៀតបើទោះបីជាយើងធ្វើបែបនេះប៉ុន្តែថ្ងៃក្រោយសូមធ្វើឲ្យរូបភាពនេះមានចលនាបន្តិចអូខេអាយមានចលនាធ្លាក់ប្រើធ្លាក់អីធ្លាក់ធ្លាក់ស្លឹកអីល្អជាងតែរូបភាពនឹងនៅមួយកន្លែងអូខេនេះជាចំណងខ្ញុំណាបើសិនជាធ្វើវីដេអូក្រោយសូមឲ្យរូបភាពនេះជាមានចលនាបើទោះបីជារូបភាពនឹងដដែលសូមឲ្យអសនេះមានរត់ចុះរត់ឡើងតិចតិចឲ្យមានចលសកម្មភាពទៅធ្វើឲ្យវីដេអូនឹងវារស់រវើកអូខេបើទោះបីជាយើងព្យាយាមធ្វើវីដេអូនឹងហើយប៉ុន្តែធ្វើវាឲ្យល្អតែម្ដងទៅដើម្បីយើងផុសទៅមានអ្នកគ្រប់គ្រងពេលខ្លះគេចាប់អារម្មណ៍នឹងការ animation របស់យើងឬក៏យើងអាចថតលក្ខណៈទេសភាពតលេឬក៏ទេសភាពវាស្រែទុកចោលទៅយើងថតលក្ខណៈអញ្ចឹងហើយច្រៀងទៅអូខេតោះណាប៉ុន្តែបើសិនយើងធ្វើអញ្ចឹងសូមឲ្យមានចលនា effect តិចៗដើម្បីមានភាពតាក់ទាញល្អសម្រាប់អ្នកទស្សនាផងដែរបាទសរសើរការច្រៀងមានទឹកដមល្អក្រាន់តែនៅស្ទើរតិចតិចទេអត់អីទេតែសង្ឃឹមថាយកបានខ្ញុំស្ដាប់ហើយគឺអត់អីទេបងប្រុសណាហើយបងប្អូនអរគ្នាអាចចូលទៅកាន់ Channel គាត់ទទួលបាន Subscribe ពីម្ចាស់ Channel ផ្ទាល់តែម្ដងបាទអរគុណច្រើនណាហើយការរៀបចំ Playlist គឺមិនតរៀបចំទេសូមដាក់ Playlist មួយមកបាទ About សូមបន្ថែមបន្តិចពាក់ព័ន្ធ About ហ្នឹងសូមនិយាយពាក់ព័ន្ធនឹង Channel យើងនិយាយពីអីថា Cover Song បတ်ពីដើមធ្វើ Playlist ឡើងវិញក៏ឲ្យមានភាពប៉ះពាល់ដល់គេថាអត្ថន័យដើមរបស់ម្ចាស់ Channel អញ្ចឹងណាโอเคម្ចាស់សំទោសអ្នកនិពន្ធបាទអញ្ចឹងសេះរៀបរាប់បន្តិចព្រោះក្នុងវីដេអូនេះពេលខ្លះយើងអត់មានថាសុំទោសគេតិចតួចណាបើសិនជាយើងយកភ្លេងមកគេធ្វើសុំទោសដល់ម្ចាស់ដើមផងបាទអូខេអរគុណច្រើននេះគឺជារបស់ខ្ញុំសម្រាប់បន្ថែមឲ្យវីដេអូនេះកាន់តែមានគុណភាពទៅលើប្រព័ន្ធ YouTube ថែមទៀតបាទ
Okay, channel ទី 2 គឺឈ្មោះថាគ្រួសារលីមមួយហុងបងប្អូននេះអាចចូលទៅកាន់ channel គាត់ដើម្បី ទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទនេះកូនស្រីស្អាតខ្ជូតទេ Okay, channel បន្ទាប់គឺឈ្មោះថាហុងមេងហេងបាទស្គាល់ណាហុងមេងហេងជានរណាបងប្អូននេះបាទទើបតែចាប់ផ្ដើមធ្វើឡើងវិញទេទុកចោលរយៈពេលយូរដែរចឹងបងប្អូននេះនឹងខំថានឹងទទួលបាន subscribe ពីខ្ញុំផ្ទាល់ទាំងអស់គ្នាតែម្ដងអូខេ បាទជួយសាប់ស្ក្រាយអស់គ្នាសូមខមមិនណាសូមខមមិននៅលើវីដេអូក្រោយមកស្រួលខ្ញុំសងបងប្អូនទាំងអស់គ្នាវិញឬក៏វីដេអូណាក៏បានដែរឲ្យតែឃើញខមមិនខ្ញុំសងវិញណាអូខេឆាណែលបន្ទាប់ឈ្មោះថាគ្រូរកលុយតាមអនឡាញបាទដាក់អញ្ចឹងបណ្ដោយទៅងាយយល់ហើយក៏បងប្អូនទទួលបាន subscribe ពីខ្ញុំផ្ទាល់ផងដែរបាទជាឆាណែលថ្មីសម្រាប់ការបង្កើតនៅការថា wallet រកការរកលុយតាមអនឡាញបាទ នេះទំនេរចុចចុចចុចឡើងក៏បានលុយដែរបងប្អូនណាតិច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 ទុកដាក់ការទូរស័ព្ទហើយកម្មវិធីคลิกផ្លេបនេះគឺយើងអាចដកលុយបានទៅពេលដែរបាន 15 ដុល្លារគឺយើងដកតាមរយៈ PayPal អូខេនេះគឺការលេខណែនាំរបស់ខ្ញុំមកពេលបងប្អូនចោះទៅឬក៏មើលវីដេអូហ្នឹងឃើញលេខណែនាំហីហើយការដាក់លេខណែនាំហ្នឹងពេលដែលបងប្អូនដាក់ទៅបាន 20 សេន ពីមុនបាន 1 ដុល្លារប៉ុន្តែក្រោយមកទៀតគឺការដាក់រេជីស្ទ័រលេខណែនាំទៅបាន 20 សេនបន្តមកទៀតបងប្អូនអរគុណនឹងទទួលបានកាដូបន្ថែមទៀតអញ្ចឹងសរុបទាំងអស់ ការបើកកដោការបើករង្វាន់ spin ចំនួន 5 ដងហើយបងប្អូននឹងទទួលបានប្រហែលជា 1 ដុល្លារជាងដូចជាពេល register ដំបូងតោះពីបើកវាហៅថាបើក app ទាំងអស់ឡើងវិញបើកកដោទាំងអស់បាន 1 ដុល្លារជាងបន្តិចហើយបងប្អូនគ្នាទិញលក់ដូរជាមួយនឹងកាក់ទៅនឹងទទួលបាន 7 ដុល្លារបាទអូខេ មួយ ថ្ងៃ យើងអាច រកបាន 2 ដុល្លារពេលបងប្អូនគ្នាបង្កើតនៅ app នេះថ្មី អូខេ 1 ដុល្លារជាង ហើយយើងលេងហ្គេមចាំត្រីចាំអីទៀតហើយវាអូក្រោយខ្ញុំសំភាយពាក់ព័ន្ធនឹងការលេងហ្គេមវាលុយណាអូខេនេះគ្រាន់តែការរកលុយបន្ថែមទេអូខេវាមិនមែនជាការរកលុយដោយច្រើនទេប៉ុន្តែវាការបន្ថែមយូរលើយូរទៅគឺច្រើនតែម្ដងបាទ app ហ្នឹងពេលខ្លះមានអត់ដឹងខ្លួនទេណាបងប្អូននេះលុយចូលប៉ុន្តែពេលផ្ទឹមជាមួយនឹង app ជាមួយ YouTube YouTube ល្អជាង ពេលដែលគេមើលវីដេអូយើងផុសវីដេអូទៅគឺវានៅជាប់រហូតប៉ុន្តែ app នេះបើសិនជាយើងអត់មានសកម្មភាពទេគឺអត់មានលុយទេអូខេត្រូវបែងចែកណាពេលបងប្អូនសម្រេចធ្វើវាបងប្អូនត្រូវគិតថា app នេះមិនមែនថា YouTube ពេលបងប្អូនអត់ធ្វើសកម្មភាពលុយចូលប៉ុន្តែ app មួយចំនួនដូច app នេះក៏ដោយបើសិនជាបងប្អូនមិនធ្វើសកម្មភាពទេលុយអត់ចូលទេនិយាយគ្នាមុនណានៅពេលដែលបងប្អូនសម្រេចចិត្តលេងនៅ app app ណាក៏ដូច app ណាដែរបើសិនជាបងប្អូនទាំងអស់គ្នាមិនធ្វើសកម្មភាពមិនធ្វើការចំណាយតិចតួចទេគឺមិនអាចបានចំណូលវិញទេប៉ុន្តែ YouTube យើងគ្រាន់តែចំណាយពេលធ្វើវីដេអូផុសទៅគឺបានលុយរហូតតែម្ដងបាទអរគុណច្រើនបាយបាយ